បាទសួស្តីលោកគ្រូអ្នកគ្រូទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំបាទហើយថ្ងៃនេះដែរយើងនឹងបន្តមេរៀនរបស់យើងទៀតបាទជាមួយនឹងការបង្កើតកម្មវិធីគ្រប់គ្រងពិន្ទុសិស្សតោះឥឡូវចាប់ផ្ដើមចូលទៅកាន់បាទកម្មវិធីរបស់យើងដែលយើងបានធ្វើពីថ្ងៃមុនអញ្ចឹងកាលពីថ្ងៃមុនយើងបានរៀបចំនៃតារាងបំពេញព័ត៌មានគ្រូរួចហើយអញ្ចឹងកិច្ចការថ្ងៃនេះដែលយើងត្រូវធ្វើបន្តទៀតគឺបាទតារាងជីវវត្តសង្ខេបសិស្សបាទនៅថ្ងៃនេះអញ្ចឹងយើងចូលទៅធ្វើបាទអញ្ចឹងយើងចុចសញ្ញាបូកដើម្បីបង្កើត sheet ថ្មីមួយហើយយើងដូរឈ្មោះ sheet មកនេះយើងគ្រាន់តែ right click លើវាពីរដងហើយយើងដាក់ឈ្មោះអីក៏បានតែឈ្មោះសូមលោកគ្រូទាំងអស់គ្នាសរសេរជាភាសាអង់គ្លេសទៅបាទដើម្បីងាយស្រួលនៅពេលដែលយើងចងជាមុនអីយើងស្រួលចងបើសិនយើងចងជាភាសាខ្មែរវាអត់ support ឲ្យទេបាទអញ្ចឹងយើងទៅមើលបន្តទៀតអញ្ចឹងកន្លែងនេះយើងចាប់តាមពីតារាងបាទ row ជួយចូលពី A ដល់ S បាទអញ្ចឹងយើងចូលមកកន្លែងនេះហើយយើងចូល page layout បាទយើងយកពួនតូចនេះមកហើយនៅកន្លែងនេះយើងយកពាក្យថាបាទនេះ landscape នេះមកយកទៅជាទម្រង់ក្តាប់ដេកហើយចូលទៅកាន់ margin បាទនៅកន្លែងនេះខ្ញុំដាក់បាទ 0.5 កន្លែងនេះខ្ញុំដាក់0 0កន្លែងនេះដាក់ 0.5 ហើយបាទយើងចុចคลิกកន្លែងនេះមួយដើម្បីឲ្យក្តាររបស់យើងនឹងនៅកណ្ដាលបាទចឹងនេះគឺជាត្រេបន្ទាត់ដែលកំណត់របស់យើងហើយដាក់របស់យើងទៅនឹងតែកន្លង S របស់យើងនៅនេះចឹងយើងអាចព្រមភាគរយនេះបាទចឹងខ្ញុំដាក់ត្រឹមតែបាទ 90% បាទចិត្តអស់ដែរអញ្ចឹងយើងចាប់ដើមព្រមកន្លែងនេះគឺបាទក្លងលេខរៀងអត្តលេខបាទគោលនាមនិងនាមតទៅអញ្ចឹងតោះអញ្ចឹងយើង select ចាប់ពីត្រឹមនេះបាទរហូតដល់ត្រឹមកន្លងទី5រហូតដល់កន្លង n ហ្នឹងហើយយើងយក home ទៅពាក្យថា merge across នៅកន្លែងនេះយើងវាយបញ្ចូលមកគឺព្រះរាជាណាចក្រកម្ពុជាបាទជាសាសនាព្រះមហាក្សត្រដល់ enter មួយហើយកន្លែងនេះយើងមិនចាំបាច់ដាក់ទេកន្លែងនេះគឺឈ្មោះការិយាល័យកម្រងសាលារៀនបាទថ្នាក់រៀនបាទអញ្ចឹងយើង select ថែម2ទៀតបាទអញ្ចឹងកន្លែងនេះយើងដាក់ចំកដាលបាទយើងដូរ font វាទៅជាខ្មែរ Otemulai បាទនេះជ្រើសរើសវាមកបាទតាមទៀតយើងចង់បានបាទ border មួយបាទនេះអញ្ចឹងយើងចូលទៅកាន់ insert ហើយយើងយកពាក្យ symbol អញ្ចឹងយើងជ្រើសរើសមកអញ្ចឹងយើងយកមួយនេះហើយចុច insert close អញ្ចឹងយើងនឹងបានបាទអញ្ចឹងយើងបាទរីកវាតិចមកបាទ22ហើយយើងដាក់គឺយើងដូរ font វាតិចមកដោយសារតែ font វាគឺ winding បាទកន្លែងនេះណាអញ្ចឹងយើងដូរកន្លែង font នេះមកwinding បាទអញ្ចឹងកន្លែងនេះអត់ចេញអញ្ចឹងយើងលុបវាវិញមកហើយយើងចូលទៅកាន់ insert យើងយកពាក្យ word art បាទហើយយើងចូលទៅកាន់ insert ឡើងវិញចូល symbol បាទចុចចូលនឹងម្ដងទៀតណាអញ្ចឹងយើងបានប៉ុណ្នេះបាទអញ្ចឹងយើងរួមវាតិចមកវាធំពេកបាទហើយយើងសេរីវាដាក់ចំកណ្ដាលនេះមកបាទប៉ុណ្នេះ
ទៅនេះបន្តមកទៀតនៅកន្លែងនេះគឺយើងដាក់អីគេដាក់បាទឈ្មោះការិយាល័យកម្រងសាលាបន្សិក្សាថ្នាក់ទីហើយនឹងឈ្មោះតារាងអញ្ចឹងកន្លែងនេះយើងមិនចាំបាច់ទៅសេវាចូលទេបាទដោយសារតែយើងបានធ្វើនៅកន្លែងបំពេញព័ត៌មានគ្រូនេះអស់ហើយបាទអញ្ចឹងយើងបាទយើងចោលរំលឹកតែម្ដងទៅបាទកន្លែងនេះអញ្ចឹងយើងគាត់ទៅចូលមកហើយយើងកន្លែងនេះគឺឈ្មោះបាទឈ្មោះការិយាល័យគេយើងចុចបាទសញ្ញាស្មើតោះកន្លែងនេះគឺដូរផនបាទដាក់ខ្មែរOS សៀមរាបបាទហើយយើងស្មើបាទ if បាទហើយយើងចូលទៅកាន់បាទនេះត្រែមពេញព័ត៌មានគ្រូបាទការិយាល័យចុចលើប្លោះនេះមួយហើយចុចសញ្ញាស្មើបាទចុច Shift បាទញ៉ាំថ្មីកណ្ដុរ2ក្បៀសមួយទៀតចុច Shift ឃើញចូល2ទៀតហើយយើងក្បៀសមួយទៀតហើយយើងចុចទៅលើបាទមកហើយបិទបញ្ចក់ Enter បាទអញ្ចឹងវាអត់ចេញទេដោយសារអីដោយសារតែនៅកន្លែងនេះគឺអត់មានទិន្នន័យទេអញ្ចឹងបើសិនជាខ្ញុំបន្ថែមអញ្ចឹងវាឈ្មោះការិយាល័យអីអញ្ចឹងយើងសេមកការរិចាល័យអយោកស្រុកទឹកហោះបាទប៉ុណ្ណេះចានេះស្មើយើងព្រីពីចឹងមកកម្រងយើងដាក់ឲ្យមកកម្រងដល់បាទឈ្មោះសាលាបឋមសិក្សាដល់បាទឈ្មោះថ្នាក់អញ្ចឹងសម្រាប់ខ្ញុំថ្នាក់ទី1ថ្នាក់ទី1ខឆ្នាំសិក្សាយើងដាក់ឲ្យមក2025 បាទប៉ុណ្ណឹងចឹងយើងដាក់ឲ្យចំកណ្ដាលអញ្ចឹងនៅកន្លែងនេះនៅពេលដែលយើងបំពេញអញ្ចឹងនេះកន្លែងនេះគឺវាមានទិន្នន័យដែរហើយដើម្បីបានផ្សេងទៀតយើងគ្រាន់តែបាទអូសវានេះដាក់ចំកែងឈុំនេះអូសមកក្រោមបាទអញ្ចឹងវានឹងចេញឲ្យបាទនេះយើងដោយសារវាជាប់មកនេះអញ្ចឹងយើងចុចលុបវាបាទតែនេះយើងដូរ font អក្សរយើងដាក់ខ្មែរ OS មូលឡាយបាទប៉ុណ្នេះបាទអញ្ចឹងកន្លែងនេះដាក់ចំកណ្ដាលបាទអញ្ចឹងកន្លែងនេះយើងចេញតែឆ្នាំទេហើយតារាងរបស់យើងគឺចង់បានអក្សរបែបនេះអញ្ចឹងបើសិនបើជាយើងវាយចូលដល់នេះវាច្បាស់ជាដាច់មុនរបស់យើងនេះអញ្ចឹងយើងចូលទៅកាន់បាទនេះចូលកន្លែង number នេះមកហើយយើងរកពាក្យថា custom មកបាទយើងចូលកន្លែង general នេះយើងដូរមកលុបចេញហើយយើងដាក់បាទសរសេរពាក្យមកតារាជីវៈប្រវត្តិសង្ខេបសិស្សដើមឆ្នាំបាទហើយយើងដក click តិចមកយើងចុចបាទដូរ font ជា font អង់គ្លេសហើយយើងចុច shift ចុចលេខ2ដើម្បីចេញ A នេះមកដើម្បីចេញឆ្នាំអញ្ចឹងយើងអូខេបាទអញ្ចឹងឡើងនេះបានអញ្ចឹងយើងដាក់បន្តមកទៀតយើងចូលដល់បាទនេះការរៀបចំក្បាលតារាងបែបនេះបាទអញ្ចឹងកន្លែងនេះកន្លោនទី1នេះគឺលេខរៀងបាទលេខរៀងឡូចុចឡូតាមទៀតកន្លែងនេះអត្តលេខបាទកន្លែងនេះគោលនាមនឹងនាមបន្តមកទៀតកន្លែងនេះភេទបាទកន្លែងនេះ
គឺទីលំនៅបច្ចុប្បន្នទីលំនៅបច្ចុប្បន្ននេះយើងត្រូវការ4បន្លោះបាទមើលវាហើយមកទីបាទសំទោសទីលំនៅទីកន្លែងកំណើតបាទទីកន្លែងកំណើតបាទអញ្ចឹងកន្លែងនេះគឺភូមិឃុំស្រុកខេត្តបាទហើយកន្លែងនេះគឺឈ្មោះឪពុកឈ្មោះឪពុកបាទកន្លែងនេះមុខបាទមុខរបរកន្លែងនេះឈ្មោះម្ដាយហើយកន្លែងនេះមុខរបរម្ដាយបាទកន្លែងនេះគឺយើងត្រូវការ4ដែរបាទគឺទីលំនៅបច្ចុប្បន្នបាទកន្លែងនេះគឺយើង copy នេះមកដូចគ្នាទេបាទអូយើងនៅខ្វះខែឆ្នាំកំណើតមួយទៀតនេះបាទអញ្ចឹងយើងចូលទៅថែមបាទយើងចូលកន្លែង row E នេះមកយើងចុចពាក្យថា insert នេះបាទអញ្ចឹងកន្លែងនេះគឺបាទទីថ្ងៃខែឆ្នាំកំណើតចឹងយើងមើលសិនពួកអត្តលេខកូដនាមភេទខែចំណាតបាទទីលំនៅបច្ចុប្បន្នផ្សេងអញ្ចឹងបន្តទៀតនេះគឺផ្សេងបាទកន្លែងកូដនាមនេះយើងត្រូវការ2កន្លោនដើម្បីចែកឈ្មោះស្មើគ្នាអញ្ចឹងខ្ញុំ insert កន្លែង page នេះមួយទៀតបាទអញ្ចឹងយើងបាន2អញ្ចឹងនេះយើង merge វាមួយតែមួយមកទៅមួយអានេះក៏តែមួយដែរនេះក៏តែមួយបាទដូចគ្នាបាទនេះបាទហើយនឹងផ្សេងទៀតតាមទៀតយើងបាទ select ទៅលើទាំងអស់ហើយយើងសេរីវាចំកដាលហើយសម្រាប់ font គឺខ្ញុំដាក់ខ្មែរបុគ្គលអញ្ចឹងកន្លែងនេះយើងចង់ដាក់ font អីក៏បានធម្មតាក៏បានដែរខ្មែរ OS សៀមរាបក៏បានដែរតាមទៀតយើងបាទបានប៉ុណ្ណេះហើយអញ្ចឹងយើងឃើញថានេះបាទស្លឹកកិច្ចការរបស់យើងគឺនៅហួសអញ្ចឹងកាលណានៅហួសបែបនេះយើងអាចព្រមដល់កន្លែងណាដែលវាធំឲ្យវាតូចតិចមកpage នេះយើងតូចទេអត់ត្រូវការឆ្ងាយច្រើនទេបាទនេះដាក់ចំកដាលនេះក៏កដាលតាមទៀតមុខរបរយើងបន្បន្តិចមកបាទអញ្ចឹងបើសិនជាព្រមអានេះអត់អស់ហើយយើងនៅទីទៀតគឺយើងចូលទៅកាន់ insert ហើយយើងព្រមភាគរយបាទចូល page layout នេះព្រមភាគរយនេះបាទអញ្ចឹងយើងដល់លំអនេះអានេះយើងអាចសេរីចំកដាលវិញមកបាទក្រោយនេះយើងអត់ចំកដាលទេដោយសារតែយើងហួស cloud អញ្ចឹងយើង select ទាំងអស់ហើយយើងចុចបាច់នេះឡើងវិញបាទហើយយើង select ឡើងវិញហើយយើងយកពាក្យថា merge across មកបាទហើយយើងដាក់ចំកដាលបាទនេះយើងសេរីមកជុំកាន់ស្មើកាន់ឆ្វេងវិញបាទនេះគឺដាក់នៅកដាលបាទចុងបន្តមកទៀតបាទយើងត្រូវបាទដាក់ border ហើយនឹងកន្លែងបាទលេខរៀងនេះ
ចឹងលេខរៀងនេះខ្ញុំប្រើពីមុនដែរអត់វាយបញ្ចូលទេចឹងកន្លែងនេះយើងលេខរៀងយើងគ្រាន់តែចុចសញ្ញាស្មើបាទសញ្ញាស្មើហើយបន្តមកទៀតយើងវាយពាក្យថា if បាទនេះ select លើវាពីរដងមកហើយយើង select ទៅលើកន្លោននាមតកូលអញ្ចឹងបើសិនជាកន្លែងនាមតកូលនឹងវាមានឈ្មោះបាទមានទិន្នន័យអញ្ចឹងវារាប់ឲ្យតែបើអត់មានទិន្នន័យកន្លែងនេះទេគឺវារាប់ឲ្យទេហើយយើងស្មើចុច shift និងកណ្ដូល2ក្បៀនិងកណ្ដូល2ក្បៀមួយទៀតហើយវាយលេខ1ព្រោះអីវានៅពណ៌ដំបូងគេលេខរៀងទី1 enter បាទបន្តមកទៀតយើងចូលមកតារាងលេខ2បាទយើងចុចស្មើ if បាទយើងចុចលើនាមតកូលលេខ2បាទចុចស្មើថ្មីងកណ្ដុរបៀថ្មីងកណ្ដុរបៀហើយយើង select ទៅលើនេះបាទតារាងលេខ1នេះមកហើយយើងបូកថែមបាទបូកថែម1បិទបំចោ enter បាទអញ្ចឹងយើងអូដាក់ចំលេខរៀងទី2នេះមកហើយយើងអូមកបាទអញ្ចឹងដូចថាយើងចង់បានសិស្ស60នាក់បាទថាធ្វើនេះចោះអញ្ចឹងឧទាហរណ៍ថាយើងវាយនាមតកូលចូលថាសិស្សលេខ1សិស្សលេខ2យ៉ាងទៅហើយអញ្ចឹងយើងអូមករហូតមកបាទដល់60នាក់ហ្នឹង40បាទអញ្ចឹងឡើយនេះអត់ទាន់មានរូបមន្តវាអត់ទាន់រាប់ឲ្យទេហើយយើងតទៀតមកនេះចំ40មកយើងអូសដល់បាទថែមទៀតហើយនេះយើងអូសថែមមកទៀតណាបាទអញ្ចឹងយើងដល់108លើអញ្ចឹងយើងលុបវាវិញព្រោះយើងចង់បានតែ60ទេបាទ60ហ្នឹងគឺច្រើនផងយើងពីច្រើនសិស្សតាមថ្នាក់អត់ដល់60នាក់បាទអញ្ចឹងយើងចុចបាទ delete វិញបាទកន្លែងនេះក៏ delete ដែរយើងទុកទៅ60បានហ្នឹងអញ្ចឹងនៅកន្លែងនេះបើសិនជាយើងលុបឈ្មោះនេះមួយអញ្ចឹងកន្លែងលេខរៀងនេះអត់មានទេបាទអញ្ចឹងវារាប់លេខរៀងឲ្យស្វ័យប្រវត្តិអញ្ចឹងបន្តមកទៀតយើងចូលដាក់ទឹក border ឲ្យវាអញ្ចឹងយើង select តាម60ដូចគ្នាហ្នឹងកន្លែងនេះគឺយើងចូលកន្លែងនេះហើយយើងបាទនេះ border all border តាមទៀតកន្លែងឈ្មោះនេះយើងអត់ចង់បានឲ្យបន្ទាត់ខ្មៅពូបរាយ៉ាងទេយើងចុចលុបវាបាទចុច select លើពីតារាងនេះហើយយើងចូលទៅកាន់ number បាទយកពាក្យថា border បាទយើងចុចលុបអាកដានេះមើលណាហើយអូខេបាទប៉ុណ្ណេះហើយកន្លែងលេខរៀងនេះយើងបាទ select ប្រចាំកដាលបាទប៉ុណ្ណេះអញ្ចឹងការបង្កើតតារាងជីវវត្តកែបសាស្ត្រខ្ញុំសូមបាទបញ្ចប់ត្រឹមនេះហើយនៅមេរៀនក្រោយយើងនឹងបង្កើតតកតងទៅនឹងបាទនេះកន្លែងបូកសរុបលទ្ធផលចុងក្រោយបាទថ្ងៃខែហើយនឹងការគណនាទៅលើអាយុបាទមានឆ្នាំមានខែបាទសូមអរគុណសម្រាប់ការទស្សនាវីដេអូនេះតាំងពីដើមដល់បញ្ចប់ហើយយើងនឹងជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទសូមអរគុណ